បសូមគោរពនឹងជំរាបសួរទៅដល់ពុកម៉ែបងប្អូនដែលតែងតែនិយមតាមដានព័ត៌មាននៅក្នុងបណ្ដាញសង្គម YouTube ជាទីមេត្រីបាទសម្រាប់ថ្ងៃនេះស្មាមានអត្ថបទព័ត៌មានថ្មីមួយទៀតហើយសម្រាប់ចែកជូនពុកម៉ែបងប្អូនទស្សនាកំសាន្តដែលមានចំណងជើងថាគ្រោះថ្នាក់ញឹកញាប់ពេករដ្ឋបាលខេត្តកំពង់ស្ពឺធ្វើវិធីសូត្រមន្តរំដោះគ្រោះនិងឧទ្ទិសកុសលដល់ជនរងគ្រោះតែមុននឹងចូលទៅដល់ខ្លឹមសារនៃអត្ថបទខាងក្រោមសូមបងប្អូនកុំភ្លេចចុច Subscribe Like និង Share ម្នាក់មួយដើម្បីទទួលបានព័ត៌មានថ្មីៗជារៀងរាល់ថ្ងៃបន្ទាប់ពីពិនិត្យឃើញមានករណីគ្រោះថ្នាក់ចរាចរណ៍ដែលតែងតែកើនឡើងជារឿយៗនៅលើផ្លូវជាតិលេខ4និងតាមបណ្ដោយផ្លូវមួយចំនួននៅក្នុងខេត្តកំពង់ស្ពឺនោះនាព្រឹកថ្ងៃទី23ខែមករាឆ្នាំ2020នេះអភិបាលខេត្តកំពង់ស្ពឺបានដឹកនាំមន្ត្រីក្រមអាវ៉ាត់ធ្វើវិធីសូត្រមន្តរំដោះគ្រោះនិងឧទ្ទិសកុសលជូនទៅដល់ជនរងគ្រោះដែលរងគ្រោះថ្នាក់ចរាចរណ៍ទាំងនោះបាទអាយឧត្តមបាវីសំណាងអភិបាលនៃគណៈអភិបាលខេត្តកំពង់ស្ពឺបានមានប្រសាសន៍ថាបណ្ដាមហេតុដែលរដ្ឋបាលខេត្តបានរៀបចំពិធីសូត្រមន្តរំដោះគ្រោះនិងឧទ្ទិសកុសលជូនដល់ជនរងគ្រោះដែលរងគ្រោះថ្នាក់ចរាចរណ៍តាមដងផ្លូវជាតិលេខ4និងផ្លូវសំខាន់នានាតាមបណ្ដាក្រុងស្រុកនៃខេត្តកំពង់ស្ពឺនេះពេលនេះដោយសារតែជាបន្តបន្ទាប់មកនេះសង្កេតឃើញគ្រោះថ្នាក់ចរាចរណ៍តាមផ្លូវជាតិលេខ4និងផ្លូវបាទសំខាន់នានាក្នុងខេត្តបានបន្តកើតមានស្ទើរជារៀងរាល់ថ្ងៃនិងបានបណ្ដាលឲ្យមានមនុស្សស្លាប់និងរងរបួសព្រមទាំងខូចខាតរថយន្តនិងបំផ្លាញទ្រព្យសម្បត្តិទាំងរដ្ឋនិងឯកជនអស់ជាច្រើនទៀតបាទបាទឯកឧត្តមវិសំណាងក៏បានរំលឹកដល់អ្នកបើកបរនិងអ្នកប្រើប្រាស់ផ្លូវទាំងអស់គ្នាត្រូវប្រកាន់ភ្ជាប់នូវក្រមសីលធម៌ក្នុងការបើកបរជាពិសេសត្រូវគោរពច្បាប់ចរាចរណ៍ផ្លូវគោកឲ្យបានជាប្រចាំទោះបីជាចម្ងាយផ្លូវជិតឬឆ្ងាយបែបណាក្តីជាពិសេសនោះគឺត្រូវចេះយោគយល់អធិស្ឋានឲ្យគ្នាទៅវិញទៅមកពេលប្រើប្រាស់ផ្លូវសាធារណៈដើម្បីឈានទៅដល់ការកាត់បន្ថយអត្រាគ្រោះថ្នាក់ចរាចរណ៍បាទអញ្ចឹងសម្រាប់អត្ថបទព្រមាននេះក៏មានតែប៉ុណ្ណឹងបាទសូមអរគុណសូមគោរពលា